Bismillahirrahmanirrahim. Alhamdulillahi rabbil alamin wassalatu wassalamu ala asyrafil anbiya'i wal mursalin nabiyyina Muhammad wa ala alihi wa sahbihi ajma'in. Rabbi syrah li sadri wa yassir li amri wahlul 'uqdatam min lisani yafqahu qawli. Assalamu alaikum warahmatullahi wabarakatuh. Chăng dương bản to mê riêng bản dương to từ tiết tệ tô nâng ca an nâng xoay vô chú mùi khí nế chú mùi nâng kí táp mùi thàn kí rực tiếng bay đài sơ xê đòi Sheikh Muhammad bin Abdul Wahab. Chăng dương bản riêng ông bì mùi thàn kí rực nây chúm này đăng tiếng bay mùi thàn kí rực tiếng bay nây chúm này đăng bản này tha và dập lời dương từ riêng cứ bay bà cá tì mùi skol Allah ទី2ស្គាល់សាសនានិងទី3ស្គាល់រ៉ាសូលទី3ស្គាល់រ៉ាសូលចឹងស្គាល់ទី1យើងបានរៀនរួចហើយមូលដ្ឋានគ្រឹះទី1គឺស្គាល់អល់ឡោះហើយឥឡូវនេះយើងនៅកំពុងនៅក្នុងមូលដ្ឋានគ្រឹះទី2កំពុងតែសិក្សាអំពីមូលដ្ឋានគ្រឹះទី2គឺស្គាល់សាសនាហើយសាសនាអ៊ីស្លាមទាំងមូលត្រូវបាននាប៊ីយ៉ាងសល្លឡោះអាឡៃវ៉ាសាឡាមប្រាប់ថាបែងចែកទៅជា3លំដាប់បែងចែកទៅជា3លំដាប់លំដាប់ទី1គឺយើងហៅថាអ៊ីស្លាមដែលមានរុកនវាចំនួន5ហើយមូលដ្ឋានគ្រឹះទី2គឺអ៊ីម៉ានដែលមានរុកនវាចំនួន6ហើយនឹងលំដាប់ទី3គឺអ៊ីហ្សានដែលមានរុកនវា1ដែលមានរុកនវា1អញ្ចឹងលំដាប់ទី1តទៅនឹងអ៊ីស្លាមដែលមានរុកនទាំង5យើងបានរៀនរួចហើយយើងបានរៀនផុសតាដែលអល់ឡោះបានបញ្ជាក់ប្រាប់នៅក្នុងគម្ពីរអាកូរ៉ានហើយម្សិលមិញយើងបានរៀនអំពីលំដាប់ទី2គឺអ៊ីម៉ានអ៊ីម៉ានដែលមានរុកនវាចំនួន6ហើយវាមានផ្នែកឬក៏ធៀបផ្សំរបស់វារហូតដល់ជាង70ផ្នែកនៃអ៊ីម៉ានរហូតដល់ម្លេះហៅបាហ្គៀនវារហូតដល់ទៅជាង70ដែលខ្ពស់ជាងគេកម្រិតខ្ពស់ជាងគេគឺកាលីម៉ាឡាអ៊ីឡាហាអ៊ីឡឡោះហើយលំដាប់ទៀតជាងគេគឺការរើសសម្រាមចេញពីផ្លូវជាងគ្រាន់តែយើងរើសសម្រាមហ្នឹងក៏បានប៉ះឡាដែរអ៊ីម៉ានយើងឡើងដែរអ៊ីម៉ានយើងនាំឲ្យកើនឡើងនៅអ៊ីម៉ានរបស់យើងនៅពេលដែលយើងលូកដៃទៅរើសសម្រាមហើយយើងនឹកថានឹកថាម៉េចនឹកថាយើងធ្វើនេះដោយចិត្តស្មោះសរពីអល់ឡោះស្មានតាឡាចង់បានប៉ះឡើងពីអល់ឡោះសុបានហូវតាឡាហើយក្រែងលោប៉ះពាល់ដល់បងប្អូនយើងអ្នកធ្វើដំណើរហ្នឹងអញ្ចឹងសម្រាមនឹងអាចនាំឲ្យរំខានដល់អ្នកធ្វើដំណើរហើយបើសម្រាមនឹងគឺជាដែកគោលឬក៏ថ្មអីហ្នឹងអាចនាំឲ្យគ្រោះថ្នាក់ទៅទៀតអាចនាំឲ្យគ្រោះថ្នាក់អញ្ចឹងគ្រាន់តែប៉ុណ្្នឹងហ្នឹងក៏នាំឲ្យអ៊ីម៉ានរបស់យើងកើនឡើងដែរនាំឲ្យអ៊ីម៉ានរបស់យើងកើនឡើងដែរដូចដែលយើងបានបញ្យល់កាលពីសិលមិញហើយនៅក្នុងនោះដែរយើងក៏បានដឹងថាការខ្មាស់អៀនភាពខ្មាស់អៀនគឺជាផ្នែកមួយនៃអ៊ីម៉ានភាពខ្មាស់អៀនគឺជាផ្នែកមួយនៃអ៊ីម៉ានប៉ុន្តែខ្មាស់អៀននេះគឺយើងបានបញ្ជាក់ប្រាប់ហើយថាមិនមែនខ្មាស់អៀនខ្មាស់គេមិនហ៊ានមករៀនខ្មាស់គេមិនរៀនមិនហ៊ានមកសូត្រខ្មាស់គេមិនហ៊ានសិក្សាស្វែងយល់អំពីសាសនាឥស្លាមនោះគេមិនរាប់ថាខ្មាស់អៀនទេតែណានោះមិនរាប់ថាគេមិនរាប់ថាខ្មាស់អៀនទេក៏ប៉ុន្តែគេបែរជារាប់ថាតកបុតទៅវិញហើយបានជាយើងថាអញ្ចឹងយើងមានអំណួតខ្លួនឯងបានន័យថាយើងគិតថាយើងនឹងចេះគ្រប់គ្រាន់ហើយបានជាយើងមិនចង់ទៅរៀនបានជាយើងមិនចង់ទៅស្ដាប់គេឃើញទេបែរតែខ្លាចគេថាយើងអន់អានោះវាតែជាយើងលើកតម្កើងខ្លួនមិនមែនគេមិនចាត់ទុកថាជាការខ្មាស់អៀននោះទេគេមិនចាត់ទុកថាជាការខ្មាស់អៀននោះទេអញ្ចឹងយើងដល់អ៊ីម៉ានអ៊ីម៉ានគឺមានរុកនវា6ហើយម្សិលមិញយើងបានបញ្ជាក់ថារុកនទី1គឺរុកនទី1នៃរុកនអ៊ីម៉ានគឺជឿជាមួយនឹងអល់ឡោះជឿជាមួយនឹងអល់ឡោះហើយគ្រឹះសំខាន់នៃអ៊ីម៉ានជាមួយនឹងអល់ឡោះគឺមាន4សំខាន់តិចជាងហ្នឹងបានន័យថាអ៊ីម៉ានរបស់យើងមិនទាន់គ្រប់គ្រាន់ទេអ៊ីម៉ានរបស់យើងមិនទាន់ខ្លាចជាអ្នកដែលមានអ៊ីម៉ានទេចឹងទេជាងដូចយើងបានបែងចែកចឹងថាអ៊ីម៉ានក្នុងកម្រិតមូលដ្ឋាននិងអ៊ីម៉ានជាលក្ខណៈទូលំទូលាយនៅពេលដែលយើងស្វែងយល់បន្តយើងសិក្សាបន្តទៅទៀត
ទៅទៅនឹងអាយ៉ាតកូរ៉ានទៅទៅនឹងសុននាហរបស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសឡាមប៉ុន្តែជាមូលដ្ឋានគ្រឹះក្នុងរុកុនអ៊ីម៉ានដោយដែលយើងបានបរិយាយពីសាលមិញឃើញទេគឺការយកបញ្ញាការយកអកលរបស់យើងទៅវិភាគទៅលើអ្វីដែលមានជុំវិញខ្លួនយើងហើយនឹងអ្វីដែលមាននៅក្នុងខ្លួនរបស់យើងហើយបន្ថែមនៅការចូលជំនឿរបស់យើងទៀតគឺយើងសិក្សាស្វែងយល់អំពីអ្វីដែលអល់ឡោះប្រាប់អំពីគាត់នៅក្នុងគម្ពីរអាល់កុរអានហើយនឹងនប៊ីយើងសល្លឡោះអាឡៃហិវ៉ាសល្លាំ នៅវិញយើងសល្លឡោះអាឡៃហិវ៉ាសល្លាំអញ្ចឹងទី1គឺជឿថាមានជឿថាមានឃើញដែរបកស្រាយរួចហើយពីសិលមិញហើយទី2ជឿនឹងរូបូបិយ៉ាស់របស់អល់ឡោះដែលរូបូបិយ៉ាស់របស់អល់ឡោះនេះឈរនៅលើ3ប្រការសំខាន់ៗដូចដែលយើងរៀបរាប់ត្រួសត្រាសពីសិលមិញទី1ធ្វើជឿថាគាត់ជាម្ចាស់ជាអ្នកបង្កើតម្ចាស់ជាអ្នកបង្កើត ជឿថាបើតើពីបង្ការគាត់ផ្ដល់រីស្គីបើមិនបានរីស្គីមិនបានអ្នកមាត់អំពីអល់ឡោះសុបហានតាឡាទេអ្វីៗទាំងអស់មិនគង់វងទេដល់រីស្គីដើម្បីថែរក្សាតោះមកទៀតគឺគ្រប់គ្រងចាត់ចែងសពគ្រប់បែបយ៉ាងអ្វីដែលមាននៅក្នុងឌុនយ៉ានេះគឺគាត់អ្នកចាត់ចែងអ្នកគ្រប់គ្រងអ្នករៀបចំធម្មតាពាក្យថាគ្រប់គ្រងមកមកគឺមើលទាំងអស់ទូទៅ អ្នកគ្រប់គ្រងចាត់ចែងនឹងរៀបចំអ្វីៗសពគ្រប់បែបយ៉ាងហើយនឹងទី3 យើងថាគឺជឿនឹងអ៊ូលូហ៊ីយ៉ាស់របស់អល់ឡោះទី1រូបូបិយ៉ាទី2អ៊ូលូហ៊ីយ៉ារូបូបិយ៉ាយកមកពីពាក្យរ៉ាប់រូបូបិយ៉ាយកមកពីពាក្យរ៉ាប់រ៉ាប់មកន័យថាម៉េចគឺម្ចាស់ជាអ្នកដែលបង្កើតដូចដែលយើងសូររងៃ អល់ហាំឌូលីលឡាហ៊ីរ៉ាប់បិលអាឡាមីនកុលអូឌូប៊ីរ៉ាប់បិលហ្វាឡាក់ Kul a'udhu bi rabbin nas. Rabb nang kuy mecah. Injeng teto nang awai dal kot jenek bangkat, kot jenek rib cham, kot jenek prariski nang jeng hai tha rububiyah. Mana jeng chưa le kot. Tham mien te Allah mui kut dal prariski, dal jenek krup krong jenek bangkat nang chia mecah. Mentah pi jeng dan jeng hai. Jeng chau dam nak, jeng chau dal ti bay. Kuy chưa nang ulu hiyah. អ៊ូលូហ៊ីយ៉ានេះមកពីពាក្យអ៊ីឡាអ៊ីឡាបានន័យថាព្រះដែលគេគោរពអ៊ីឡាបានន័យថាព្រះដែលគេគោរពម្ចាស់ដែលគេគោរពសក្ការៈដែលគេសំពះដែលយើងហៅថាសំពះអញ្ចឹងបានន័យថានៅពេលដែលយើងទទួលស្គាល់ថាគាត់ជាម្ចាស់យើងត្រូវធ្វើយ៉ាងម៉េចយើងត្រូវគោរពសក្ការៈទៅចំពោះអល់ឡោះជាម្ចាស់អានឹងយើងហៅថា អ៊ូលូហ៊ីយ៉ាអ៊ូលូហ៊ីយ៉ាចាំបាននៅក្នុងអាយ៉ាត់ដែលយើងសូមមិនកុលអូរ៉ាប់បិលហ្វាឡាក់កុលអូរ៉ាប់បិនណាស់ម៉ាលិកិននាស់អ៊ីឡាហិននាស់សេចក្ដីអ៊ីឡាម្ចាស់ដែលត្រូវគោរពអញ្ចឹងរូបូបិយ៉ាចំណុចរូបូបិយ៉ាការដែលទទួលស្គាល់ថាអល់ឡោះជាម្ចាស់អល់ឡោះជាអ្នកបង្កើត ជាអ្នកប្រារព្ធរីស្គីមនុស្សទូទៅមនុស្សទូទៅទទួលស្គាល់ដូចគ្នាមនុស្សទូទៅទទួលស្គាល់ដូចគ្នាឃើញទេសំបីតាហ្វារ៉ោនដែលអ្នកដែលប្រឆាំងធំបំផុតក៏វាដឹងថាប្រកាសជានមានម្ចាស់ហើយព្រោះមកវាថាអញនឹងឲ្យជាម្ចាស់វាម្ចាស់ផែនដីវាថាវាម្ចាស់ផែនដីប៉ុន្តែក្នុងចិត្តរបស់វាវាដឹងថាអូនៅមានម្ចាស់ ពីលើវាទៀតហ៎ចិត្តរបស់វាវាទទួលស្គាល់ប៉ុន្តែមាត់របស់វាវាអត់ទទួលស្គាល់ទេវារឹងមាត់របស់វាវាអត់ព្រមទទួលស្គាល់ចិត្តវាវាទទួលស្គាល់អញ្ចឹងរូបូបិយ៉ាមនុស្សទូទៅទទួលស្គាល់សម្បីតាអ៊ីបលីសក៏វាដឹងដែរមែនទេអ៊ីបលីសដឹងថាអល់ឡោះជាម្ចាស់អ៊ីបលីសហើយស្គាល់អល់ឡោះ ឬរូបូបិយ៉ានេះស្គាល់ជាងយើងទៀតនេះអ៊ីបលីស
Có bản thái Còn tay rồi bù bì giam môi nâng Mình toán cực còn thì To tài miên ưu lưu hiya môi tiệt Sẽ cái ưu lưu hiya Cứ ca cổ rút Sẽ ca rã tư chung phú Allah tài mùi cột Mình bà chàng đạch hạt Nhưng mà Iblis bà chàng ấy Bà chàng Vì sao Allah đăng thả Allah chìm bà chàng bản thái Vì ọt cổ rút Hay ọt cổ rút chung môi Iblis Iblis đã vì ọt cổ rút Allah nâng ta bản tích ấy Prai ao sử dụt Adam vì ọt cổ rút Sử dụt Pachang cho mình nó bắt mình chia rồi bắt Allah subhanahu wa ta'ala Nếu bây giờ biết phơi khao hai Vì ở đang thầy biết phơi khao tiết Vì khám Út khuôn Thế nhé Vì khám út khuôn Nơi tay Pachang đã đài Vì út khuôn vì thầy biết Lo chiến ả đám mấy bánh trâu Prai vì ở sử dụt Chứ Allah prai nó ở trâu Vì thầy chẳng Vì thầy biết phơi nó trâu Chỉ tu tới mình nó mà Cảm tay anh ta chẳng Tăng thật phở anh chẳng À vậy đa khuôn anh gặp bông thật phở khó nâng Mình thật tu score đa khuôn anh phở khó thì Bố mình nói chứ tu tới anh chẳng Đã miên Iblis chứ cùng rủ Ủa thì họ Nhưng đăng Nơi bế đại dương Khơi Allah Pram Rồi có đăng thả Allah Pram trong Quran thả Allah bán bằng chi ơi Iblis sử dụt tới Adam Hay Iblis vì ớt prom sử dụt Đó vì anh thả vì lo chiêng Rương ấy đẹp trở prao với ơ sử dụt Adam Bờ Adam nó on chương viên Vì là o chương Adam nó Trở ơ Adam mà sử dụt với bản trời Vì thang chẳng Nhưng vì tha Allah prao nó ngất trời Vì là vậy để vì thua nó vì tha trời Vì nó kết thả vì là o chương Khá lọc ta ni mình nát và khá lọc ta hù mình tin Allah bằng cách viết bì Bằng cách luôn bằng Iblis nó Ông bì phường Hai bậc ca khluôn bà Nabi Adam ông phí Đấy Chúng vì tha phlớn lo chuyện đấy Rừng ấy đã trai oi Tư sử dụt Thế nhé Nhưng chẳng Pê đã phơ khao hái Allah Pram tại ai phơ chất khao hái Vì ọt ọt tư score thả khao thế Vì nơi thế Tha viên nâng trời Vì nơi thế Tha viên nâng trời Nhưng chẳng bà này ta Vì bà chăng cho mươi nâng ưu lưu hì à Bà chăng cho mươi nâng Uluhiyah Rabbah Allah Subhanahu Wa Ta'ala Macam Bantap imin rububiyah Bani satu sekolah ta'ala cim cahai Yang termin uluhiyah dal Uluhiyah ni semkan Pro Uluhiyah ni Vijia latapha cengpi rububiyah Bani ta Pel damin rububiyah ni hai Terp Kat cengna uluhiyah Pro uluhiyah Bantap imin satu sekolah ta'ala cim cahai Tập dân miên Uluhiyah dân gửi rốt tay dân phù quả Bạn thấy bà miên tay Rububiyah Ất ác miên tay Uluhiyah Bà sân bà dân Mình prôm ác nà vua tam bọt bình chìa rô bó Allah subhanahu wa ta'ala Mình prôm phơ tam chắc mắt rô bó Allah subhanahu wa ta'ala Đã Allah bán bà cho mòn nà khôn ngọc bìa Qur'an Hai nâng tam rô yết Biết xong đây rô bó Nabi dân Muhammad Sallallahu alayhi wa sallam Chứng ảnh ứng Dân hai ta Uluhiyah Đời Allah subhanahu wa ta'ala bàm biệt bằng tu bình chạy nó không có bìa Qur'an ta Wa ilahukum ilahu wahid La ilaha illa huwa rahmanur rahim Wa ilahukum Hai mà chá rabah po nẹ đà nẹ cổ rúc đà bích bà cót nó Cứ miên mà chá tại mùi cột Mà nên là nẹ đà po Nẹ đà po nẹ trai cổ rúc Cứ miên tại mùi cột Mà chá rabah po nẹ cứ miên tại mùi cột Đà po nẹ trai cổ rúc Mình chẳng Bạn đề xa hết Chẳng ổn nẹ đại kì cổ rốt xe nhầm phí Ông vò Đội đại dân bà rìa bà rọt chẳng tụ bay Nẹ cổ rốt xe nó Chỉ nẹ đại lo chì kê bằng phân nơi lưu mấy Rư còn chỉ nẹ đại lo chì kê bằng phân nơi lưu đầy nè Nẹ lo chì kê bằng phân nơi lưu mấy Nà kế Jibreel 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 cứ mà lại cắt đại lo chì kê bằng phân nơi lưu mấy Hay nơi lưu đầy nè nà kế Nabi dân Muhammad sallallahu alaihi wa sallam Chẳng tụ bay Nẹ đại lo chì kê bằng phân nơi lưu mấy Nẹ đại lo chì kê bằng phân nơi lưu đầy có dương mình ai cổ rốt xa ca rã rưu có phơ ai bà đắt tới chụp bố quát bạn này rưu có sốc đô ơ bố quát bạn này cứ ca xong đô ơ tới chụp bố quát kia chặt tục tha chi bà cá xử lịch chặt tục tha chi bà cá xử lịch la ilaha illa huwa rahmanur rahim khi miên tê mình chắc đại trâu kia cổ rốt bình bà cót ca gồm bì trùng trùng chi nét đá mô ha sầm đô mô ha anet sở lãnh mô ha mê tá cả rồi nà đại miên rahmat Phụ huynh đói Rahmat Phụ huynh đói Rahmat
Chừng rahmat roba Allah subhanahu wa ta'ala miên pi. Rahmat roba Allah subhanahu wa ta'ala miên pi. Ti muoy ke ha ta rahmat chi lakna tu teu samrap makhluk tang oh. Samrap makhluk da Allah bangka tang oh. Sat tae tetua ban rahmat ampi Allah subhanahu wa ta'ala. Prasen bak khmer rahmat ampi Allah subhanahu wa ta'ala mình miên vật miên đi hai con mình cung vuông này là mặt tu từ xâm rắp mặt lốt từng ô từng mình nút từng mình mềm mình nút đôi chỉ dinh đôi chỉ sạch đôi chỉ rút cái chiếc sắp rút bạc giáng cứ từ tu rahmat ampi Allah subhanahu wa ta'ala mình nút tiếng nẹ để từ tu school Allah nẹ đại dương hai ta nẹ đại miên iman nẹ đại islam đấy nâng nẹ đại mình mềm Islam. Cứ tu tu rahmat ampi Allah Subhanahu wa ta'ala tiang oh. Ke hal ta rahmat tu tau. Ta rahmat moy ni tu yang mien nak nang niam roba Allah chmua ta Ar-Rahman. Mien nak nang niam roba Allah chmua ta Ar-Rahman. Nek dal po ping ta rahmat do tu lum tu liay. Krop dan dap le makhluk tiang oh. Nak nang chmua mutiat ke hal ta Ar-Rahim. អ្នកដែលមានរ៉ះម៉ាត់ដែរគឺមានរ៉ះម៉ាត់គាត់ទៅថាជាលក្ខណៈពិសេសគឺគាត់ផ្ដល់ឲ្យសម្រាប់អ្នកដែលគាត់ស្រឡាញ់ពេញចិត្តអ្នកណាអ្នកដែលគាត់ស្រឡាញ់ពេញចិត្តអ្នកដែលមានអ៊ីម៉ានអ្នកដែលមានអ៊ីម៉ានហើយរ៉ះម៉ាត់នេះនឹងទទួលបានទាំងក្នុងឌុនយ៉ានេះបន្តរហូតទៅថ្ងៃអាខិរ៉ាតបន្តរហូតទៅដល់ថ្ងៃអាខិរ៉ាតដោយដែលនប៊ីសាឡាមគាត់ថាម្នាក់ក្នុងចំណោមពួកអ្នកហ្នឹងនឹងចូលឋានសួគ៌ដោយរ៉ះម៉ាត់របស់អល់ឡោះសុបានូតាឡារ៉ះម៉ាត់ដែលនឹងចូលនោះគឺរ៉ះម៉ាត់អរ៉ាហ៊ីមនេះគឺរ៉ះម៉ាត់ពិសេសសម្រាប់អ្នកដែលមានអ៊ីម៉ានអញ្ចឹងសាបានសួរថាសិតសំបីតែខ្លួនរ៉ាស៊ូលឡោះផ្ទាល់ក៏អញ្ចឹងដែរគាត់ថាសំបីតែខ្ញុំអ៊ីឡាអាយតហ្គមដានីយ៉ាឡោះប៊ីរ៉ះម៉ាទីលើកលែងតែAllah ប្រទានរ៉ះម៉ាត់ដល់ខ្ញុំប៉ុណ្ណោះទើបខ្ញុំអាចចូលឋានសួគ៌បានទើបខ្ញុំអាចចូលឋានសួគ៌បាននេះនប៊ីក៏ថាអញ្ចឹងអញ្ចឹងនប៊ីក៏ចូលសួគ៌ដោយរ៉ះម៉ាត់របស់ Allah ដែរប៉ុន្តែរ៉ះម៉ាត់នោះមិនមែនរ៉ះម៉ាត់ទូទៅសម្រាប់មក្លោកនេះទេគឺរ៉ះម៉ាត់ពិសេសដែល Allah ប្រទានឲ្យតាមអ្នកដែលគាត់ចង់អ្នកដែលគាត់ស្រឡាញ់អ្នកដែលគាត់ពេញចិត្តដែលមាននៅក្នុងនាមអរ៉ហ៊ីមមាននៅក្នុងArrahim. Jadi kita Bismillahirrahmanirrahim. Ar-Rahman Ar-Rahim. Jadi jemaah kita baik ni ke iman cuma nang uluhiyah. Yang berang tiat rububiyah nang uluhiyah. Ati mui nang jitu tau yang dang tengah kini macam jitu tak Allah mien. Nah, tipi ke rububiyah. Biar nang yang thamai nang bangpon yang kain lo.Mình chăm chứ dương gì gì đã đài đã đâm bay ấy dương chăm rubu bia hai tỷ pí cứ ulu hiya ulu hiya chăng đài dương gì gì thà tàu hay nắng phía trán dương bắt đầu từ lớn tỷ bay nè tỷ bay nè ulu hiya nè hai nắng tỷ buồn mảnh tỷ muối chưa thả miến tỷ píជានឹងរូបូប៊ីយ៉ាទី3អ៊ូលូហ៊ីយ៉ានិងទី4ជានឹងអស្មាវ៉ាស៊ីហ្វានបានន័យថាជឿថាមានឈ្មោះឬក៏នាមហើយនឹងស៊ីហ្វាតរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាជឿឃើញទេហើយជឿថាម៉េចពួកជាទូទៅគ្រប់គ្នាអត់មានណាហ៊ានថាមិនជឿទេមែនទេមានណាហ៊ានប៉ះដីសែថាអត់ជឿកាហ្វេហ្មងអញ្ចឹងគ្មានណាហ៊ានប៉ះដីសែថាមិនជឿទេគាត់ជឿប៉ុន្តែជួនកាលការជឿរបស់គាត់នោះមិនត្រឹមត្រូវការជឿរបស់គាត់នោះមិនស្របតាមអ្វីដែលអល់ឡោះចង់បានមិនស្របតាមអ្វីដែលនប៊ីយើងសល្លឡោះអាឡៃហ៊ីសាឡាមបានបង្រៀនទេអញ្ចឹងជឿយ៉ាងម៉េចជាមួយនឹងនាមរបស់អល់ឡោះសុបាតាឡាហើយនឹងស៊ីហ្វាតរបស់អល់ឡោះសុបាណាហ៊ូវតាឡាជឿយ៉ាងម៉េចទៅត្រឹមត្រូវពេញលក្ខណៈ
ដល់មកហើយក្រៃលុនជាអត់ចប់វាដាច់ចៃរឿងហ្នឹងឥឡូវប្រហែលប្រថែមតិចចុះយើងសង្ខេបថាជឿថាម៉េចជឿទទួលស្គាល់រាល់ឈ្មោះឬក៏នាមនិងស៊ីហ្វាត់របស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដោយដែលអល់ឡោះបានបញ្ជាក់ប្រាប់នៅក្នុងគម្ពីរអាលកុរអានហើយនឹងនប៊ីយើងសល្លោះអាឡៃហ៊ីវ៉ាសាល់បានបញ្ជាក់ប្រាប់នៅក្នុងស៊ុនណាខ្លីណាណែ ជឿដោយអ្វីដែលប្រាប់ជឿជាមួយនឹងឈ្មោះនិងស៊ីហ្វាតហ្នឹងជឿជាមួយនឹងឈ្មោះនិងស៊ីហ្វាតរបស់អល់ឡោះស៊ុបហានាតាអាឡាដែលអល់ឡោះបានប្រាប់នៅក្នុងគម្ពីរអាលកុរអានហើយនឹងនៅក្នុងសុនណាហ៍របស់នប៊ីយើងសល្លល្លោហុអាឡៃហ៊ីវ៉ាសាឡាំហើយបដិសេធរាល់ឈ្មោះនិងស៊ីហ្វាតដែលអល់ឡោះបានបដិសេធនៅក្នុងគម្ពីរអាលកុរអានហើយនឹងនប៊ីយើងសល្លល្លោហុអាឡៃហ៊ីវ៉ាសាឡាំបានបដិសេធ នៅក្នុងសុនណាហ៍របស់គាត់សល្លល្លោហុអាឡៃហ៊ីវ៉ាសាឡាំឃើញទេទាំងទទួលស្គាល់ទាំងបដិសេធគឺតាមកុរអាននិងសុនណាហ៍ងាយចាំអីប៉ុណ្ណឹងទទួលស្គាល់តាមអ្វីដែលអល់ឡោះប្រាប់ក្នុងកុរអានតាមអ្វីដែលនប៊ីយើងសល្លល្លោហុអាឡៃហ៊ីវ៉ាសាឡាំប្រាប់នៅក្នុងសុនណាហ៍បដិសេធតាមអ្វីដែលអល់ឡោះបដិសេធនៅក្នុងកុរអាន តាមអ្វីដែលនប៊ីយើងសល្លល្លោះអាឡៃហ៊ីវ៉ាសាឡាំប៉ះនិស័យតាមអ្វីដែលអល់ឡោះប៉ះនិស័យនៅក្នុងកុរអានតាមអ្វីដែលនប៊ីយើងសល្លល្លោះអាឡៃហ៊ីវ៉ាសាឡាំប៉ះនិស័យនៅក្នុងសុនណាហ៍ជឿថាអញ្ចឹងដូចជាអល់ឡោះប្រាប់ថាអរ៉ហ្មានអរ៉ហ៊ីមជឿថាអល់ឡោះមានឈ្មោះអរ៉ហ្មានអរ៉ហ៊ីមអាល់ម៉ាលិកអាល់កុឌូសអាសសាឡាមអាល់មូមិនអាល់មូហៃមិនអាល់អាស៊ីសអាល់ជាបារអាល់មូតាកាប៊ីរអរ
vậy đã Allah prab trong Quran dương chữ tệ tôn trong sifat Allah miên sifat lư sifat khơn sifat rahmat sifat anet salanh rahmat mình nhé sifat tatua nơi tàu bát tatua vô ca xong rồi nó chết sẽ ta chỉ sifat sifat bằng cát Allah bằng cát dương bởi có miên sifat có chạy bằng cát có mấy bằng cát dương ạ có miên sifat bằng cát nghe tiếng nói nó Allah prab chứng dương tatua squal có prab ta có lư dương tatua squal ta có lư ក៏ប្រាប់ថាគាត់ឃើញយើងទទួលស្គាល់ថាគាត់ឃើញហើយហ្នឹងយើងជឿទាំងអស់រាល់អ្វីដែលអល់ឡោះប្រាប់នៅក្នុងកូរ៉ានដោយមិនបដិសេធទេហើយអ្វីដែលគាត់បដិសេធដូចជាគាត់ថាឡាតាខូឌូហ៊ូស៊ីណាទូវ៉ាឡាណោមស្អីឡាតាខូឌូហ៊ូស៊ីណាទូវ៉ាឡាណោមគាត់មិនងងុយដេកអាងងុយដេកធម្មតាមនុស្សយើងពេលងុយដេកស្ងាអស់កម្លាំងចង់តម្រេកខ្លួន អាងុយនឹងក៏អត់កំថាលេខដេកអាងុយនឹងក៏អត់ងុយទៀតហើយអត់ត្រូវការសម្រាកអត់ត្រូវការសម្រាកដូចយើងធ្វើការអស់កម្លាំងត្រូវការសម្រាកអញ្ចឹងអឡោះក៏បដិសេធថាគាត់អត់សម្រាកទេឡាយ៉ាអ៊ូឌូហ៊ូហ៊ីហ្វឌូហ៊ូម៉ាវ៉ាវ៉ាល់អាលីយុលអាធីមការថែរក្សាមេឃនឹងដីមិនធ្វើឲ្យគាត់ អស់កម្លាំងទេມັນធ្វើឲ្យគាត់ពិបាកទេມັນធ្វើឲ្យគាត់នឿយហត់ទេឃើញហ្នឹងគាត់បដិសេធថាអញ្ចឹងយើងបដិសេធដូចគ្នាឡាំយ៉ាលេតវ៉ាឡាំយូឡាត់គាត់បដិសេធថាគាត់អត់មានបង្កើតកូនទេហើយគាត់ក៏អត់មានម៉ែឪដូចបង្កើតដូចមនុស្សដែរអញ្ចឹងយើងបដិសេធដូចគ្នាឃើញទេ hay có prang tha kot parisai tha laisa ka mitlihi shay wa huwa as-sami'ul basir khmien avai muoy de aach prdou chmuoy nang trong lai trong maha lư maha khoeng chung kot parisai tha ot mien ne na doy te pantae kot tatua skoal tha kot mien lakkhana lư khoeng chung jeung trou dang tha roal sifat dael Allah prab neu knong Quran tiang os sat tae mun doch nang makhlouk tiang os khoeng ye sat tae mun doch nang makhlouk tiang os ថ្ងៃនេះយើងស្រែកតំណងសិនសប្តាហ៍ក្រោយអ៊ីនសាអល់ឡោះយើងនឹងរៀនសិក្សាអំពីរូបមន្ត
រូបមន្តឬក៏ទ្រឹស្ដីដើម្បីការពារខ្លួនយើងឲ្យធ្លាក់ក្នុងប្រការជារិច្ចតេតតងនឹងឈ្មោះនឹងសិហ្វាត់ធ្វើយ៉ាងម៉េចដើម្បីកុំឲ្យយើងបដូចអល់ឡោះទៅនឹងមក្លូកឲ្យកិច្ចផុតពីបដូចអល់ឡោះទៅនឹងមក្លូកកិច្ចផុតពីការបដិសេធសិហ្វាត់របស់អល់ឡោះស៊ុបហានាហូវតាឡាដែលទាំងពីរនេះខុសដូចគ្នាបដូចអល់ឡោះទៅនឹងមក្លូកក៏ខុសបដិសេធសិហ្វាត់របស់អល់ឡោះក៏ខុស ព្រោះអ្នកខ្លះគាត់ខ្លាចដោយគាត់បដិសេធឃើញទេអញ្ចឹងសប្តាហ៍ក្រោយយើងនឹងនិយាយអំពីរូបមន្តដើម្បីឲ្យយើងរៀនទៅឲ្យយើងដឹងទាំងអស់គ្នាដើម្បីការពារខ្លួនយើងធ្លាក់ទៅលើផ្លូវខុសអញ្ចឹងយើងស្ដែងតំណឹងចុះសុបហានកអល់ឡោះហ៊ូវ៉ាបិហាំទីកាវ៉ាស្ហាដុអល់ឡាអ៊ីឡាហ៊ីអិលឡាអន្តវ៉ាស្តាហ្វរូកាវ៉ាទូប៊ូអ៊ីឡៃវ៉ាសលឡោះអាឡានាប៊ីយីណាមូហាម៉ាត់វ៉ាអាឡាអាលីហ៊